អាមិនប្រឹងតែលក់តោកទៀតហើយមែនទេ កណាតែពួកខ្ញុំកណាមុនលើកនេះគឺទៅរៀងយូរបន្តិចហើយព្រោះថាចង់យកតោទៅលក់នៅឯស្រុកត្បូងឃ្មុំព្រោះល្បីនៅស្រុកត្បូងឃ្មុំសម្បូរអ្នកមានច្រើនណាកេងលោលក់តោកនៅទីនោះបានដាច់អស់ទៅបានបច្ច័យច្រើនយកមកផ្គត់ផ្គង់ទីវត្តអារាមយើងណាលោកគ្រូ អាទៅក៏ទៅចោះគ្រូមិនថាអីទេណាក៏ប៉ុន្តែពេលដែលដើរផ្លូវឆ្ងាយកុំធ្វើឲ្យប្រះចាកវិន័យណាជាពិសេសហាមដាច់ខាតញេះញោះលេះលោះដល់កូនកំមុំគេធ្វើឲ្យខូចវិន័យសង្ឃហើយវាអាប់អោនដល់ពុទ្ធសាសនាប្រយ័ត្នវាអាសោចគេឈ្មោះវាធ្លាក់កម្មធ្លាក់នរកញាតគេដៀលគេថាមកពីគ្រូវាមិនកើតបានពួកឯងវាចោលមកសៀតឮទេ កណាលោកគ្រូកណានឹងចងចាំសងដីការបស់លោកគ្រូព្រាមបដៅហើយកណានឹងមិនធ្វើឲ្យខុសធម៌វិន័យនោះទេសូមលោកគ្រូទុកចិត្តចុះ ថ្ងៃវាកាន់តែខ្ពស់ណាស់ទៅហើយនាំគ្នាទៅចោះណាសូមឲ្យសុខសប្បាយតាមផ្លូវឬទេទុំហើយនឹងពេជ្រ កណាលោកគ្រូ ទៅសុខសប្បាយតាមផ្លូវណា កូនស្អីរបស់ម៉ែពិតជាមានសម្រស់ស្អាតជាងស្រីស្រីនៅក្នុងស្រុកនេះទៀតចាំពេលដែលម៉ែរៀបចំឲ្យកូននឹងចូលមកលុបពេលដែលកូនចូលមកលុបបន្ទងសាច់ណាច្បាស់ជាសាច់កូនណាសស្អាតជាងមុនទៅទៀតតែកូនណាត្រូវតែខំត្រឹងត្រាប់រៀនសូត្រដើម្បីឲ្យក្លាយជាកុលធីតាណាកូន ចាអ្នកម៉ែកូនមិនធ្វើឲ្យអ្នកម៉ែខកបំណងទេកូននឹងត្រង់ត្រាប់ស្ដាប់ដំបូន្មានរបស់អ្នកម៉ែហើយកូននឹងខិតខំរៀនក្បួនច្បាប់ស្រីឲ្យចេះឲ្យសមស្របទៅតាមប្រពៃណីរបស់យើងណាអ្នកម៉ែ អរណាកូនណូហើយខ្ញី ចា ត្រូវតែរៀបចំម្សៅល្មៀតហើយនឹងគ្រឿងក្អូបអីផ្សេងផ្សេងទុកអប់ឲ្យកូនស្រីរបស់យើងរួចរាល់ហើយនៅហ៎ ចាអ៊ំរៀបចំរួចហើយមិនឲ្យខ្វះខាតអីទេ អញ្ចឹងគឺល្អហើយ លបងអញ្ជើញផ្សារស្លា អរគុណ ណែកូនងុនហើយកូនមានរឿងអីបានជាធ្វើទឹកមុខអាក្រក់ម៉េច អើយម៉ែម៉ែឲ្យខ្ញុំសប្បាយចិត្តម៉េចបើថ្ងៃនេះមានគេជេរប្រមាថមកខ្ញុំ ចុះអាណាគេក៏វាតាមធំហ៎វាហ៊ានមើងងាយកូននេះមិនខ្លាចក្រែងអញនេះជាចបាយស្រុកអជូនអីមិនតែណាសោះ ណែណែពុកវាមិនត្រឹមតែមិនខ្លាចបុនស័កពុកទេវាថែមតែមកនិយាយឌឺខ្ញុំទៀតវាថាទោះបីជាខ្ញុំកូនអ្នកណាក៏ដោយក៏វាមិនខ្វល់ដែរ ហើយវានឹងជាអ្នកណាគេបានជាវាសម្ដីអីកោងយ៉ាងនេះហ៎ឬសម្ដីបែបនេះហ៎អញចង់តែបដៅវាឲ្យដឹងដៃម្ដងទេហ៎ យើងទាំងពីរតស៊ូរត់លូននៅជា